បាទសួស្តីបងប្អូនចម្លាក់ពីរនេះមួយចាស់មួយថ្មីហើយនេះគំរូចាស់របស់ខ្ញុំបាទខ្ញុំប្រើចូលជិត10ឆ្នាំហើយហើយរបស់នេះអឺខ្ញុំធ្លាប់បង្ហាញម្ដងនៅក្នុង TikTok ណាបងប្អូនបាទមិនម្ដងទេពីរបីដងហើយបាទហើយខ្ញុំយកគំរូហ្នឹងឆ្លាក់ក្រោយក្រោយទៀតគឺបែបនេះបងប្អូនបាទនេះអញ្ចឹងបងប្អូនអាចឆ្លាក់គំរូបែបខ្ញុំក៏បានឬក៏បងប្អូននឹកឃើញឆ្លាក់គំរូបែបបងប្អូនក៏បានដែរបាទតែខ្ញុំស្រឡាញ់តម្រង់បែបនេះព្រះបិទមុខគ្រប់ទិសបងប្អូនគ្រប់ទិសនេះអង្គនេះរបស់ភ្ញៀវកំងបាទ ចឹងបងប្អូនស្រឡាញ់គំរូអាចកំងគ្រប់បានបងប្អូនបាទទឹកដៃស្អាត